មេដឹកនាំលោកគឹមចង្អុនបានធ្វើការសុំទោសចំពោះការសម្លាប់មន្ត្រីកូរ៉េខាងត្បូងម្នាក់មេដឹកនាំកូរ៉េខាងជើងលោកគឹមចង្អុនបានធ្វើការសុំទោសដល់គម្រោះមួយសម្រាប់ការស្លាប់មន្ត្រីកូរ៉េខាងត្បូងម្នាក់នេះបើយោងតាមការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងលោកគឹមត្រូវបានរាយការណ៍មកថាបានប្រាប់ភាគីកូរ៉េខាងត្បូងលោកមុនជាអ៊ីនថាឧបតហេតុនោះមិនគួរកើតឡើងតលតែសោះការសុំទោសរបស់លោកគឹមបានធ្វើឡើងតាមរយៈសម្បត្តិមួយច្បាប់ដែលផ្ញើទៅកាន់ប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជាអ៊ីនទីភ្នាក់ងារសារព័ត៌មានយន្តហត្ថបានរាយការណ៍ដោយដកស្រង់ប្រភពពីវិមានប្រធានាធិបតីកូរ៉េខាងត្បូងថាលោកគឹមបាននិយាយថាលោកមានអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងដែលធ្វើឲ្យលោកមុនខកចិត្តប្រទេសកូរ៉េខាងត្បូងបានប្រកាសកាលពីថ្ងៃប្រហែលថាមន្ត្រីជលផលរបស់ខ្លួនម្នាក់អាយុ47ឆ្នាំបានព្យាយាមផ្ដាច់ខ្លួនចូលទៅទឹកដីកូរ៉េខាងជើងហើយត្រូវបានទាហានកូរ៉េខាងជើងប្រទះឃើញពេលកំពុងបណ្ដែតខ្លួននៅក្នុងដែនទឹកកូរ៉េខាងជើងបន្ទាប់មកគាត់ត្រូវបានទាហានកូរ៉េខាងជើងបាញ់សម្លាប់ហើយសាកសពរបស់គាត់ត្រូវបានដុតកំទេចប្រទេសកូរ៉េខាងជើងបានបញ្ចេញព័ត៌មានលម្អិតបន្ថែមទៀតនៃឧបតហេតុនេះដោយបានប្រកាសថាមន្ត្រីកូរ៉េខាងត្បូងនោះត្រូវបានបាញ់ចំនួន10គ្រាប់ប៉ុន្តែមិនបានបញ្ជាក់ថាដុតកំទេចសាកសពរបស់គាត់ឡើយពីខ្ញុំបាទទេប៉ុន TNM ភាពល្អឥតខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ពិត